ហើយថ្ងៃគ្រីស្មាស់ទាំងមូលអត់មានបានកាដូអីសោះហ្មងតែសុកសុកគេទេមកថាមានអីវ៉ាន់មកដល់នេះឥឡូវអីវ៉ាន់នេះគេណោះអីយ៉ាខ្ចប់សិតតែកាដូសង្ស័យក្រាស់ខ្ញុំផ្ញើឲ្យដឹងនេះ ព្រោះលេងអ្នកគ្នាតែពិតនេះគឺជា PR box ដែលខ្ញុំទទួលបានមកពីខាង Music Mansion។ ខាងដល់ពេលខ្ញុំ unboxing ខ្ញុំឡើងភ្ញាក់ផ្អើលហ្មងដោយសារតែឃើញច្រើនពេកដល់គ្នាហើយពេល unboxing ហើយនិយាយទៅពណ៌របស់គេស្អាតស្អាតមែនតើហើយក្នុងហ្នឹងខ្ញុំទទួលបានក្រែមសរុបចំនួន11ដើម liquid blush 10ដើមហើយនិង cushion ចំនួន2ប្រអប់ និយាយពីថា packaging របស់គេមើលមកឡើង premium ស្អាតខ្លាំងមែនតើហ្មងអ្នកគ្នានេះគឺជា brand របស់កូរ៉េសាច់ cushion របស់គេតបលើមុខទៅត្រជាក់ស្ដើងហើយសំខាន់ណាស់នេះគឺផ្ដល់សំណើមបានល្អមែនតើ បើ packaging ពណ៌ខ្មៅនេះវិញគឺសម្រាប់អ្នកស្បែកមុខប្រេងនិយាយទៅប្រើទៅឡាស់ស្លងពេញមួយថ្ងៃហើយស្អាតសាហាវមុខយើងតបហើយ glow ដូចជនជាតិកូរ៉េចឹងចាអ្នកទាំងគ្នានៅខាងក្នុងហ្នឹងគឺមានច្រើនមែនតើហ្មងគ្រាន់តែឃើញហើយចង់ស្ល មក ប់ បើនិយាយពី lip gloss របស់គេវិញអ្នកទាំងគ្នាគ្រាន់តែឃើញណាគឺ glossy សាហាវហ្មង ហើយជាពិសេសពេលយើងដាក់ទៅលើមាត់ទៅគឺមានសំណើមអត់ស្ងួតមាត់ទេសំខាន់គេមានជាតិ tint ដែលធ្វើឲ្យជាប់បានយូរទៀតអ្នកទាំងគ្នា ពេលដែលលាបហើយឃើញមាត់របស់យើងឡើង glow ចែងចាំងស្អាតហ្មងណាហើយជាពិសេសគេមានរហូតដល់ទៅ8ពណ៌អញ្ចឹងអ្នកទាំងគ្នាមើលមើលស្រឡាញ់ពណ៌មួយណាទិញពណ៌ហ្នឹងក៏បានឬក៏ទិញទាំងអស់ក៏បានដែរដោយសារស្អាតស្អាតទាំងអស់មកឥឡូវនេះខ្ញុំមកធ្វើការ unboxing ជាមួយនឹង cream liquid ម្ដង cream នេះហ่าសាច់របស់គេអត់ស្ងួតទេអ្នកគ្នាប៉ុន្តែជាប់សាហាវដល់ថ្នាក់យកដៃមកប៉ះចឹងអត់មានចេញទៅណាអ្នកគ្នាសាច់ cream នេះទោះបីខែត្រជាក់មាត់របស់យើងប្រេះមិនក៏ក៏លាបមកម៉ត់ឆឹងស្អាតដែរអ្នកទាំងគ្នាហើយពណ៌មួយនេះគឺស័ក្តិសមចំពោះ Christmas មែនតើហ្មងពណ៌របស់គេមួយមួយឡើងញាក់សាច់ស្អាតស្អាតហ្មងអ្នកទាំងគ្នាឥឡូវនេះយើងចូលធ្វើការ unboxing ជាមួយនឹង blush liquid ម្ដង blush liquid នឹងគេមានជាតិ highlight អញ្ចឹងពេលដែលយើងដាក់លើមុខទៅឃើញមុខរបស់យើងឡើង glow ហ្មងសំខាន់អត់មានបែកម្សៅរបស់យើងទេអញ្ចឹងតើបានជិតជាការ៉េមើលទៅមុខរបស់គេ glow ស្អាតដោយសារតែគេប្រើជាប្រភេទ blush បែបហ្នឹងសោះអ្នកទាំងគ្នាហើយសំខាន់ blush នេះមានពណ៌ច្រើនទៀតហើយឡើងចែងចាំងហ្មងសំបីតែស្វិតលើដៃក៏ឃើញដែរសាកសម័យមើលបើសិនជាថ្ងៃ Christmas យើងបានកាដូមកប្រអប់ហ្នឹងសប្បាយចិត្តប៉ុណ្ណាទៅ packaging ស្អាត quality ល្អហើយសំខាន់ពណ៌ស្អាតទៀតណាទ្រាំបានណោះចឹងបើសិនជាអ្នកនរគ្នាចង់បានអាចតាក់ទងទៅកាន់ IG Facebook និង TikTok ដែលខ្ញុំបានដាក់បានណានៅ page ខាងគាត់មានជាមួយនឹងផលិតផលកូរ៉េជាច្រើនទៀតអ្នកនរគ្នាអាចរកបានពីខាងគាត់bye bye។